ហើយជំន िति 3ក្រុមគណៈកម្មាធិការជាតិរៀបចំកបឆ្នាំត់ហើកតថាកោជបបានបង្ហាញលទ្ធផលផ្លូវការនៃការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាស្រ្តទី7ដោយគិតជាសំឡេងបោះឆ្នោតកោបញ្ជាក់ថាការបោះឆ្នោតនេះក្នុងប្រទេសកម្ពុជាលើកនេះជាការបោះឆ្នោតមួយដែលមានអត្រាអ្នកទៅបោះឆ្នោតនិងអ្នកសង្កេតការណ៍បោះឆ្នោតជាតិនិងអន្តរជាតិច្រើនជាងគេបងអោះក្នុងប្រវត្តិសាស្ត្រនៃការបោះឆ្នោតនៅកម្ពុជា គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាខកចបងនៅថ្ងៃទី5ខែសីហាឆ្នាំ2023បានមកបង្ហាញលទ្ធផលផ្លូវការនៃការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី7ដោយគិតជាសំឡេងឆ្នោត តាមតារាងលទ្ធផលផ្លឹកការនៃការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាសអាណត្តិទី7ដែលម្ដងផានដេមីក Fresh New ទទួលបានបានឲ្យដឹងថាក្នុងការបោះឆ្នោតសកលកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2023កន្លងទៅនេះមានប្រជាបរតខ្មែរចំនួន8លាន241,430នាក់បាននាំគ្នាទៅបោះឆ្នោតក្នុងនោះមានសម្លេងបានកាចំនួន7លាន770,000 4276សំឡេងនិងសំឡេងមិនបានការសរុបចំនួន44154សំឡេងក្នុងចំណោមសំឡេងសัญลักษณ์ឆ្នោតទាំងអស់កណបកប្រជាជនកម្ពុជាទទួលបានសំឡេងគមត្រខ្ពស់ជាងគេបំអស់រហូតដល់63900 8311សម្លេងគណៈបក្វុនស៊ីមពេចឈរនៅលំដាប់ទី2ដោយទទួលបានសម្លេងគាំទ្រ7416490សម្លេងគណៈបក្ក្បាផ្នែករួបរមជាតិទទួលបាន134285សម្លេងគណៈបក juvenil កម្ពុជាទទួលបាន97412សម្លេងគណៈបកធម្មាថាបតីទទួលបាន84000 តាមសັບសំឡេងនិងកណ្ដាប់ក្រៅពីនោះទទួលបានសំឡេងបន្តិចបន្តួចសូមបញ្ជាក់ថាការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាសអាណត្តិទី7ដែលធ្វើឡើងកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2023កន្លងទៅនេះបានប្រព្រឹត្តទៅប្រកបដោយភាពជោគជ័យសេរីនិងយុត្តិធម៌ ដោយមានប្រជាបរតប្រមាណ84កដកសញ្ញា59%ក្នុងចំណោមប្រជាបរតមានឈ្មោះក្នុងបញ្ជីជាង9លានអ្នកបានអញ្ជើញទៅបោះឆ្នោតកាបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាលើកនេះគឺជាកាបោះឆ្នោតមួយដែលមានអត្រាអ្នកទៅបោះឆ្នោតនិងអ្នកសង្កេតការណ៍បោះឆ្នោតជាតិនិងអន្តរជាតិច្រើនជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃការបោះឆ្នោតនៅកម្ពុជាកម្មវិធីនេះឧបត្ថម្ភដោយផេសជ្ជៈពើកម្លាំងវើក ពិសាវឹកបង្កានធម្មពលជំនួយការចងចាំបនសាភៀបស្រវឹង